បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវមកជួបខ្ញុំទៀតហើយនេះឥឡូវទំដោរៀបពាក់អាវសង្ហាអីគេមិនបានតែសើខ្លួនឯងមិនអើវាលើក trend ខ្លួនឯងខ្លះឥឡូវដូចជាធ្លាក់ខ្យល់អីមើលទៅមេជាងស្រស់ស្អាតត្រង់អំពើមើលទៅវាក្រោយសិតតែដើមឈូកឥឡូវជាងបត់ផ្សាយវាស្នែមួយបត់លបងខេមរៈតែខ្ញុំមិនដកខេមរៈទេខ្ញុំខេមរៈទី2នេះខ្លាប់ហ្នឹងបាទអើយមើលវាស្អាតស្អាតណាស់តែឥឡូវបាច់ចាំរៀបរាប់ច្រើនឥឡូវជាងមកបត់ទៅលុងលូចមិនដែរដងតិចទេចឹងតោះចាំស្ដាប់មើលព្រោះមិនព្រោះកុំប្រកែប្រកាន់ខ្ញុំអីព្រោះជំញុំគឺមិនមែនអ្នកចំហៀងដែរតែជាដើមមើលទិសភាពទៅអត់សុខគួរជាងបត់ទៅចឹងទៅតែឥឡូវចាំស្ដាប់ដើមឈូកបែកបាក់គង់មានសរសៃបេះដូងអាល័យនីស័យពុកម៉ែដាក់ទៀនមិនអាចភ្លេចបានឈឺចាប់ក្រមគ្រាមសូនីរទេសប្រានសងព្រេងតែឯងឯកាបេះដូងក៏ឈាមទាមទារសំណងណែអូននឹងបងជាតិនេះហូហើយនេះមុលបងត្រូវបែកគ្នាឈាមអ្នកប្រដាល់សុំលីនេះមុលសាងកេតយុហថ្លាថ្លៃខ្សៃវៀនស្នែខ្សៃវៀនប្រដាល់ឆ្ងាយដាច់ពីគ្នារៀងរហូតចិត្តនឹងកាយជូនពរឆោមឆាយបានសុខសាយកើនកាន់ណាថ្លៃបាទឥឡូវដូចសលេងមិនសូវព្រោះប្រហែលទេហើយជាងរួចអីបើព្រោះមិនព្រោះបងប្អូនកុំប្រកែប្រកាន់ទេវាចេះថាអត់សុខទៅនេះមើលទិសភាពអញ្ចឹងវាសំណោះសំណោកមើលទៅស្រស់ស្អាតពេកចាក់ដើរទៅសងព្រេងមើលទៅលេចទៅកាត់ទិសភាពស្អាតអញ្ចឹងសំណោះសំណោកអញ្ចឹងយើងអាចជៀងរបត់ទេអញ្ចឹងទៅឥឡូវជៀងហួចអីបាទសលេងវាអត់ទៅព្រោះដូចអ្នកជំនាញអញទៅថ្មីថ្មីហ៊ានជៀងតាមបោខែមរៈអីអញ្ចឹងគាត់បានមកខេមរៈបានថតវាលចេះអូយស្អាតណាស់តែគាត់មិនបានថតអីគាត់មកខ្ញុំដើរសងព្រេងមើលទេសភាពអីយ៉ាងមើលវាក្រៅនោះមានកញ្ចក់មានឈូកមានអីនោះមើលពីក្រៅស្អាតយឺឥឡូវហើយឥឡូវបងប្អូនអើយអញ្ចឹងប៉ណ្ណឹងសិនហើយខ្ញុំសូមអរគុណដែលពុកម៉ែបងប្អូនឲ្យមកជួយគ្រប់គ្រងខ្ញុំនៃផ្លាត់នេះចាដើរសងព្រេងទៅចាមើលទិដ្ឋភាពព្រោះខ្ញុំគូមែនអ្នកល្បីដែរខ្ញុំទុំចាសមអីយ៉ាងហាត់សមដើរមើលទិដ្ឋភាពស្រស់ស្រស់ស្អាតស្អាតអីយ៉ាងមើលកលេចទៅណាគូមានវិជាប្រៃអីយ៉ាងណាបាទអញ្ចឹងអប៉ណ្ណឹងសិនហើយអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនទទួលទានមានបានរកស៊ីបានច្រើនច្រើន